នេះថ្ងៃថ្មីណាថ្ងៃលៀបថ្ងៃជ័យថ្ងៃតរៃសុខស្ដីកូនប្រុសកូនស្រីរបស់ខ្ញុំទៅទិញអីកាដូអញ្ចឹងកាដូមិនពុកខុនដូខុនដូបាទខុនដូខុនដូម៉ាក់ស៊ីទៅពុកអានោះជាអង់គ្លេសមែនបាទពុកបាទអញ្ចឹងវាខុនដូម៉ាក់ស៊ីទេពុកតែចឹងចោលឲ្យអង់គ្លេសម៉ាក់ចឹងអីទេទិញខុនដូណាអញ្ចឹងទិញប្រហែលខែបានថ្ងៃជុកអី2ខែពុក2ខែទៀតទៅទិញវាហៅពុកមកពុកឲ្យបានមកហើយទៅបានប្រោះព្រំអញ្ចឹងបាទតែបានដឹងដល់បណ្ដាឥឡូវនេះកូនចៅទៅបានប្រោះព្រំណាអញ្ចឹងក៏សូមព្រមជឿម្ចាស់ទឹកម្ចាស់ដីប្រៃប្រឹក្សាលេតាវ៉ាប្រៃប្រឹក្សាឲ្យពុកអានេះសិបបរិយសិបក្រុងគេឯនេះពុកផ្លូវបាត់ខ្វែងឯងមានប្រៃប្រឹក្សាណាទៀតមុនប្រៃឯងឯងជំនាន់គេដើមមកសិតប្រៃគេប្រៃប្រៃដល់អីមកក្នុងក្រុងហ្នឹងអញ្ចឹងមកប្រៃប្រឹក្សាលេតាវ៉ាជំនាន់តាយន្តការទាំងពីរស្ដានបានបាក់បែកចែកឋានទៅកាន់លោកខាងមុខប្រសិទ្ធខ្មោចម៉ែប្រេងណាកូនយើងនេះត្រូវប្រកាសខ្មោចម៉ែឯងមកដើម្បីឲ្យជួយដឹងលឺជួយថែតាកូនឯងក៏និយាយខ្មោចម៉ែឯងទៅខ្លាចចឹងអត់មានខ្មោចម៉ែឯងទេឯងគេពុកហៅសមភាពមកមិនបាច់បាច់ទៅអីចុកឈ្មោះអីមកបែឥឡូវខ្មោចម៉ែប្រេងអើយកូនយើងវាថាមិនចាំហៅឈ្មោះម៉ែឯងមិនចាំទៅក្រាំចឹងទៅកូនខ្មោចម៉ែម៉ែកូនឯងប្រកាន់ពួកឯងដឹកម៉ែខ្លាំងអីដឹកខ្លាំងចឹងម៉ែខ្មោចម៉ែប្រេងចឹងខ្ញុំធ្វើតាមកូនទេណាខ្មោចម៉ែប្រេងមកចឹងនេះសំរុបជួយណាជំនាញផ្ទះជំនាញផ្ទះជំនាញមកភូមិនេះជំនាញចក្រានរបស់នេះឥឡូវកូនខ្ញុំសូមចូលរស់នៅនេះណាបាន2ខែ3ខែហើយទៅតាមបានអើមកប្រោះព្រំអញ្ចឹងបើសិនជាខុសត្រូវអីគុំមកកែប្រកាន់ជាមួយកូនខ្ញុំណាខ្ញុំធ្វើដំណើរទៅណាមកណាសូមឲ្យសុខសប្បាយរកស៊ីអកកបទៅត្រូវមកមុខសូមឲ្យរំលងទៅមកក្នុងសូមឲ្យរលាញទៅត្រូវមកពីទិសណាទិសណាសូមបើកចិត្តចុះចូលទៅហេងហេងកូនណាបានទៅបានហើយខ្ញុំចាញ់មកពីនោះមិញអានោះទីណាគេខ្ញុំទី2កន្ទប់ពុកដែលថាខ្ញុំនៅនេះតែដល់ពេលមានបងប្អូនមានអីមកខ្ញុំមកជួលឲ្យគេទេខ្ញុំឲ្យបងប្អូនសម្ដែងអញ្ចឹងណាពុកអត់ទៅបាន2អញ្ចឹងបានពុកបានអើយមានបានរៀបចំតែនេះគេខ្លះនៅអូនៅឃើញថាពុកមកហើយនៅឃើញថាជិលសែនអត់ទេប្រែត្រូវរៀបចំតែនៅគេកូនណាព្រោះអីកន្លែងថ្មីយើងមកសុំគេនៅបានពុកបានមិនថាជិះកូនមិនថាណាមិនថាផ្ទះមិនថាខុនដូឬក៏វីឡាទៅឲ្យតែយើងមកនៅគឺតែមានអ្នកថែតាមមកនៅនៅឃើញថានេះខុនដូជិះខ្ជិលពុកថាបានអត់ទេឥឡូវនេះនាងពូនប្រែវិញចាក់ទិញផ្លែឈើរៀបចំឲ្យពុកតាមពុកលីវញូឲ្យណារីញ៉ូអីគេពុកបាយបនរួចទៅណាទៅគេអើយបាទបាទទៅឡើង30ឡើង30គាត់ទៅមើលពុកមើលបន្ទប់នោះតិចមើលចុងខ្ញុំបាទត្រូវជាពុកនឹងកូនប្រុសកូនសាស្ត្រីដែលត្រូវជាម្ចាស់ផ្ទះពុកខុនដូខុនដូត្រូវជាម្ចាស់ខុនដូមានផ្លែឈើទឹកក្តៅទឹកត្រជាក់មករៀបចំផ្លែជូននេះសូមក្រុមជឿម្ចាស់ទឹកម្ចាស់ដីម្ចាស់ខុនដូជំនាញផ្ទះជំនាញខុនដូមកទទួលសែសោយសែសោយរហូតជួយដឹងលឺថាខុនដូនេះគឺពិតជារបស់កូនខ្ញុំប៉ិតប្រកបមិនអត់មានខ្លាញ់បន្លំទេចាំបាច់ទៅបញ្ជាក់ប្រាប់ជំនាញព្រោះចំណែកជួយដឹងលឺហើយបើសិនជាកន្លងមកអ្នកគ្នានៅក្មេងអ្នកខ្ចីមានការខ្វះខាតផ្លេចផ្លែបានរៀបចំស្វាយជូនអញ្ចឹងកុំនេះគ្នាអីគ្នាវានេះទៅហើយអញ្ចឹងថ្ងៃណាទៅជប់នេះគ្នាទៀតទៅអីគេនេះនេះនោះអូគ្នាវាមិនទៅមិនទៅដឹងទៅយល់អញ្ចឹងគ្នានៅក្មេងអ្នកខ្ចីអត់ទៅដឹងទៅយល់អញ្ចឹងកុំមកកាន់កាន់គ្នាអីខ្ញុំត្រូវជាឪពុកនេះមកសុំសមាទោសជំនួសប៉ុន្តែបើខ្ញុំសុំមិនដឹងនៅតែខឹងបំបាននៅតែមិនលើកលែងនៅតែមិនយល់ព្រមខ្ញុំមិនដឹងអីទេពីខ្ញុំមិនយកឲ្យខ្លួនទៅបុកខ្ញុំមិនទេអញណាឯងពីដាក់ដូចខ្លួនទៅចង់ធ្វើអីទៅអីវាទៅកុំម៉ែទីអើនេះទៅទេអីទៅពីម៉ែទីទៅទេអើយហើយគាត់ឯណាជិះបានខ្ញុំហីឥឡូវខ្ញុំឥឡូវទៅសុំអ្នកនរគ្នាទៅចុងហ្នឹងហើយអូយហើយមកយកអញពាក់ពាន់ខ្ញុំមកជួយនិយាយបងអញពាក់ពាន់យូរទៅយករួចខ្លួនអាម៉ែទីមកយកអង្គជួកនោះតតោះគាត់ទាំងនោះទៅពុកទៅបន្ទប់សម្រាប់ពុកកំរេតកំរេតកំឡាំងសិនពូអូយបងឯងជិះចុកជិះចុកតាំងព្រឹកមកពូអត់តាមសម្រាប់យើងរួយអឹងខ្នងបានពូបានបានតែមើលខ្ញុំទៅឲ្យពូខ្ញុំរៀនធ្វើម្ហូបទៅអីពូភ្ញាក់ឡើងបានហូបបាយមើលពូណាបានសម្រាប់សិនពូអញ្ចឹងសិនចេះឆ្អីឲ្យអេហើយមកពីឋានណានេះកូនទេវតាក៏កូនបារមីខាងណាហើយក៏កូនពួកលេងខោនម៉ែនេះតាយល់លេងកងវាហើយថៃតាឯងណាសែនៅតែខាងក្នុងខាងក្រៅតាឯងណាសែននេះហើយខ្ញុំនៅខាងក្រៅនោះហើយខ្ញុំណាថៃរក្សាបាត់ទ្វារហ្នឹងណាហើយពួកខាងក្នុងអត់មានចៃយ៉ាងណាទេចុងនោះហើយខ្ញុំនឹងហាវអូចាំតារៀបចំឲ្យដែរចុងនោះហើយតាឯងតាសែនហួងណាអេយូសបតាអេមកញ៉ាកូនក្មេងរិញកងវាមកយូសបអញទៅនេះរកប្រាប់ប្រែកប្រពន្ធវាតិចតិនមកមែនតើមិញចាំបើតឹងទៅញ៉ាំ
អូយកូនអើយអញមិនបាត់ដេកទេអើយហើយកូនឡើងកន្លែងពួកឯងកូនដល់កហ្មងណាគេមិញកងវិលតែទាំងក្នុងបានសែនក្រៅមិញកងវិលថាតានឹងក្រៅបន្ទប់នឹងមកកោអញទីរោអត់គាត់បានសែនអើយប៉ណ្ណមនុស្សដល់ខត់ដូរហីមិញកងវិលទីយូរឯងតែធ្លាប់យកសក់គេមកយកសក់ទៅចុងអត់ទេ2ខែនេះអត់បានយកសក់ធ្វើអីផងបងកូនដុំកូនដូចមកយកសក់អញមិនបាត់ដេកតែឃើញតែឯងឃើញគេយកសែនហើយតើអើតែទាំងក្នុងអ្នកក្រៅវាមិនព្រមមិញកងវិលនឹងក្រៅឯងតតាំងមិញកងវិលណាចុះបងយកឲ្យយើងដេកបងអូយកសក់ទៀតប៉ណ្ណឥឡូវរកយកសែនតិចមកងៃមិញកងវិលណាតាជើគេហៅស្កក្រពអូស្កក្រពអូក្រពមានស្កក្រពអត់ខ្ញុំមានតែស្កក្រពទេបងអាទុយទុយអីទេមានតែអាណាតែសានទៅបកកាច់ទៅពូអើយខ្ញុំឆ្ងល់ដែរគេថាតាទុយទុយទេតែគេសានទៅពុកមុខមុខវាពុកខ្ញុំតែសាននិយាយទេអូស្អីទៅញ៉ាំស្អីមិញកងវិលណាគាត់ចាស់គាត់មើលមីមកទៅយ៉ាងអើយឯងភ្លេចតែណាក្នុងនៅភ្លេចអាក្រៅអាសាត់ហ្នឹងតែនៅគេមិនគ្រប់នៅមិនសក់ទេតែថ្មីស៊ីទៅគុំរិញកងវិលអើយក៏ក្រពបងកូនតែមិនបានដេកស្កប់ហើយអីអញរត់ទៅរានសែនអត់មកញ៉ឹងអីតាណាគេក៏សែនក៏ក្រមខ្ញុំដែរខ្ញុំច្រឡំណាអីតាពីដូចគេតាអញមកវិញគុំវាគេតែតកក្របទេអីរត់អីទៀតខ្ញុំចង់ហូបឆាមីសួរឆាមីសួរនំអីមកចង់ចាំអញរត់ទៅខ្ញុំឯងចង់អីមែនទេតានេះនំយូសាប់ដឹងចាំតែឯងញ៉ាចាំតែខ្ញុំអូអានឹងដេកយូសាប់ទៅចង់នំអីលើឆាមីសួរចង់បាទចាំមិនញ៉ាចង់តែក៏សែនណាខ្ញុំមកកតឯងក៏ដល់ដេកហ្មងអូអញយូសាប់ទីតានេះតើរោឆាមិនស៊ូណានោះទៀតតាមសែនអោយត្រូវចិត្តហ្នឹងកោបាត់ដេកត្រែលសិតកំងទៅមិនស៊ូទៀតឆាមិនស៊ូទៀតអត់ជាប់សែនចិនតែមករិញកងវិលហ្នឹងបើធ្វើតាមមិនកើតចឹងបាត់ដេកទេកូនអើយមិនប្រងទេអើយនៅមិនសក់ទេសក់មិនទៀតទេបងតែនៅកងក្របហ្នឹងតបានហ្នឹងសុំរោឆាមិនស៊ូហ្នឹងហើយស្អីគេមិនរិញកងវិលទៀតហ្នឹងហើយគេបង្ហាញដូចចោចាស្និទ្ធស្នាមមិនរិញកងវិលហ្នឹងបងមែនក្នុងស្នាមមិនគេថាវាកងក្របរងហើយវាខ្ញុំចាំមិនស៊ូហ្នឹងញោមមកប៉ុនញោមតែមិនបានបញ្យោសាប់ទេសោះមកយោមិនជាមួយអញចុងទៅអាចស្រិតស្នាមថានេះយោបិរិគងវាទៅស្រុកកំមោអឺអាវាអញយោទៅស្រុកយោអញទៅស្រុកវារបស់អញហ្នឹងជួយស្រីថាមកទូអឹងតិចអូយដឹងស្អីខ្ញុំចុះក្រោមតិចឲ្យឆាប់ទៅទៅទៅឆាប់មិនស្រួលសាច់អីអត់ក្តាមថ្មឬក៏អីអាចទៅឲ្យឆាប់ទៅអូយដល់គំមកលឺលឺអើយទៅប៉ុនត្រេនឿយនេះសែនកក្របមិនព្រមទេឥឡូវនេះចង់ឆាប់ទៅលើឆាប់ទៅនេះធ្វើតាមចំណូលចិត្តតិចមកធ្វើខុសប្រៃហិលជួបអែមកុសរសជាតិនេះណាណាឥឡូវឲ្យចប់គ្នាត្រឹមហ្នឹងកុំកោតាពេកអើពុកកំឡាំងពុកពុកអេស្អីទីដល់ឆាប់មកទៅអីនោះអញមកតាមរិញកងវាលអ្ហាអូបងឯងវល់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 មករិញកងវាលនឹងមានណានឹងមករិញកងវាលហ្នឹងមកធ្វើចង់លេងតោជាមួយផ្លូវងឹតមកបាក់ដែរអូថៃជួយពុកទៅក្រៅជីឡានដែរលេងទៅផ្សារទៅលើទៅអីមកតោជួយមកនៅក្នុងបន្ទប់ហ្នឹងតែពីរនាក់អាកងវាលហ្នឹងទៅអើតោតោអេមកតែទៅអត់ក្បាលទៅក្រៅឲ្យខ្លាំងហ៎មកតោឆាបធ្វើបាត់ឡើងហ៎មិនហ៎អឺអញពុលអញពុលមិនកុំអង្គុយមកពុកអាមុខពុលចាក្រៅទៀតទៅហើយឥឡូវបែរនឹងបាត់កញ្ចក់បាត់អីទៅកុំធ្វើអញ្ចឹងព្រោះមើលឯងដឹងឯងតោះថាអញមកយកឲ្យរំជីឡានទូចឡាននឹងអ៊ីតឡានតូចនឹងអញឡានទាបវិញនឹងអញពុលហើយអញ្ចឹងឥឡូវមិនបោកឲ្យខ្ញុំទៅមិនអានេះវាស្រួលតែក្នុងក្រុងវាស៊ីសាំងតិចអ្ហ៎ពុកអញដឹងហើយប៉ុន្តែឯងលួយមានលួយប៉ុណ្ណឹងដែរមិននេះទៅមិនដូចទេទូអាទូចនឹងអាទាបនឹងជីនឹងវិញអាទៅខេតរកកំពោះជីទៅទៅខេតផ្លូវអាលាក់ផ្លូវបាក់ផ្លូវឡុកផ្លូវទឹកអីហើយណាមួយបនទៀនអីកូនចៅឯងមិនទៅមានអីវ៉ាន់មានអីទៅពីងទៅពងអីនឹងបានឡានធំនឹងវាទៅលាយអញវាបានជាឡានកំពោះអញទៅពុលគេពុកគេដូចយ៉ាងដែរតាណានេះអូនមែនតាបងប្រឡងតាខ្ញុំមកទៅសូករូមកន្លែងតូយតាមើលឡានតាព្រោះអីលើសូកថាគេមានប្រម៉ូសិនពិសេសមកគេនោះឡានកំពោះគេបានហ្នឹងហើយខ្ញុំទៅរមើលឡានហ្នឹងមកប៉ាទៅមើលទៅខ្វះលុយតិចតួចនេះទៅយើងលក់គេបានតែមានឯងពុកអើអាទៀតទុកជីទៅជីវិញទៅហ្នឹងហើយហ្នឹងហើយឯងទៅលុយដែរបងឯងគ្មានអញមិនឲ្យនេះទេមិនឲ្យមានលុយដែរមែនតាតោះកង់ទៀតទិញ2បានក៏ឡាន2បានបានតែពុកបានតោះទៅមកតោះទៅសូករូមគេនៅមុខគេតោះ
អឺអឺនេះមកនេះមិនសមបងមិនបងបើដូចជាកូនចៅមកខែសេវាកម្មឬមួយក៏មើលរថយន្តថ្មីដែរលោកមើលមើលរថយន្តថ្មីเนาะជាខែកូនចាប់ប្រហែលខែសេដាឬមួយក៏ប្រហែល SUV ដែរលោកប្រហែលពោះពោះពោះเนาะបាទប្រហែលរថយន្តពោះមួយមានជាប្រភេទ Pick up ក៏ដូចជាប្រភេទលក្ខណៈខ្លួនដែរកុំថាស្អីលោកអត់ទៅបាក់ពីអាក់មុននោះបងអើយស្អោះវិញស្គាល់ទេមើលច្រើនមើលច្រើនចាំបងញ៉ាំនឹងចាចាចាំអញ្ចឹងបានអញ្ចឹងនេះជាប្រភេទ pick up តម្លៃ 53,400 ហ៎បងក៏ដូចជាពូតែតោងទៅនឹងប្រម៉ូសិននៅក្នុងរដូវកាលនេះគេយកមានប្រម៉ូសិនថែមជូនកាន់សាំង888ដុល្លារជូនពូភ្លាមហ៎លោកពូចាអារុជនឹងមានលក្ខណៈពិសេសវាដឹកបានច្រើនអញ្ចឹងណាចាដឹកបានច្រើនលោកបងអាចប្រើជាប្រភេទគ្រួសារក៏បានប្រភេទបង្កជីវកម្មក៏បានដែរគឺបានចំណាញ់ទាំងពីរហ៎បងចាអត់ចុះមានអាណាគួរគួរជាងនឹងទៀតទេអូប្រភេទគួរដូចដូចគួរបងប្អូនមកជំរាបអញ្ចឹងគឺមានប្រភេទ7កៅអីហ៎បង7កៅអីមួយទៀតមិនដឹងចាមែន7កៅអីមើលអូខ្ញុំសាក់មើល7កៅអីមួយទៀតអញ្ចឹងណាចាចាចាំចាំខាងនេះបានចាំចាំចាំខាងនេះលោកពូអូឡើងទីតំណងអូឡើងមកត្រឹបហើយសម្រាប់រថយន្តនេះគឺរថយន្ត Fortuner ប្រភេទលក្ខណៈ7កៅអីហ៎បងដែលលពូចង់បារម្ភប្រភេទខ្ពស់ហើយប្រភេទច្រើនកៅអីបងអាចចាំមើលប្រភេទនេះបានណាហ្នឹងមែនអឺសម្រាប់តម្លៃ51,900លពូជាមួយនឹងប្រម៉ូសិនខែមជូនការសាំង888ដុល្លារប្រហែលប្រហែលកៅអី7កៅអីលពូបើកៅអីជីជីបានជិះតិចនេះមែនមកយើងមានធ្វើមានឯវ៉ាន់ណាត្រូវដាក់ទេដល់នេះទៅបានគ្នាច្រើនបាទបើពេលច្រើនហ្នឹងបងចឹងហ៎ហ្នឹងហ្នឹងជួយមកយកលុយអត់សិនគ្រប់អីមិនទៅអឺបើសិនជិះបងអចេះស្ដាយបងបើសិនជិះថាវិការបងគ្រប់ខាងខ្ញុំមានការបងរំលងជាមួយក្រុមហ៊ុនផ្ទាល់អត្រាការប្រាក់នៅក្នុងខែនេះគឺពិសេសមែនតើគឺតែ 8.9% ក្នុងមួយឆ្នាំហ៎បងហើយសម្រាប់ការចូលរួមមុនមានចូលរួមមុនចាប់ពី 10% រហូតដល់ 70% រយៈពេលបងមួយឆ្នាំដល់7ឆ្នាំហ៎បងចាអីទេប្រហែលជាអាចរត់រួចមកទៅចាំលើរៀបឯកសារមកណាបងយ៉ាងណាស់រកកពួរនឹងខ្មៅនេះកលាញ់ខ្មៅនេះបាទបាទហើយអញ្ចឹងពីបងវិញសម្រាប់ចាប់រងពណ៌ខ្មៅនឹងបងណាបាទពណ៌នឹងអូខេអូខេពណ៌នឹងមកមកអញ្ចឹងអាចស្អីបងសក់ថ្ងៃបងបង្កជីវកម្មតខ្លួនឬមួយក៏ជីបុកលក្រុមហ៊ុនដែរបងខ្ញុំបុកលក្រុមហ៊ុនបុកលក្រុមហ៊ុនណាសម្រាប់បងជីបុកលក្រុមហ៊ុនឯកសារអស់ស្មុគស្មាញបងគាត់បងមានយន្តការជីនឹងបានស្ផៃគ្រូសាឬក៏ស្ផៃសាក់នៅមកវិញទៀតចូលមកនឹងលិខិតបញ្ជាក់ការងាររបស់បងភេសិច3ខែទៅ6ខែចុងក្រោយជាមួយនឹងប័ណ្ណបោះបោះដែលមានសុពលភាពបងបងនៅក្នុងពេលសិក្សាតរយៈពេល3ថ្ងៃដឹងថាចុកចៃឬក៏អត់ទេបងបងនៅតាមបណ្ដាខេត្តវិញរយៈពេល1អាទិត្យបងចាអ okay, ីតែជំនឹងពេញលឿនដែរតាមខាតិចដែរនោះអូខេអញ្ចឹងខ្ញុំសុំពេលបងដើម្បីរៀបចំឯកសារជូនបាននេះបងបាទបាទអីទេចាំពេលនេះខ្ញុំតាមមើលមកទូទៀតចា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 ំអីសុំចេញខាងនេះហ្មងណាបងចាបងចឹងថ្ងៃនេះបងចង់មកកក់រថយន្ត Fortuner ពីគេគាត់23ដែលមានតម្លៃស្មើនឹងកំពល់មើល1900ហ៎បងចាកាន់តែពិសេសឥឡូវនេះយើងមានផែនជូនជាសកលបងមួយសន្លឹកស្រាច់ឆ្នាំនោះគឺខ្ញុំចាប់យករង្វាន់របស់ទី1ឈុតខ្សែកពេជ្រដែលមានតម្លៃស្មើនឹង10000ដុល្លារចាហើយរង្វាន់ទី2ដំណើរកំសាន្តទៅប្រទេសជប៉ុនណាលោកពូអញ្ជើញចូលរួមបានពីនេះអត់លោកពូទៅពីនឹងមកលោកចារង្វាន់ចុងក្រោយនេះគឺយើងមានផែនជូន iPhone 14 Pro មិនពីលើនឹងទៀតណាលោកពូ iPhone ទៀតចាចាយកពីមុនណោះចាអញ្ចឹងជួយស្អីបងបងចង់យករថយន្តចេញនៅក្នុងថ្ងៃណាដែរបងបើតាមពុកខ្ញុំក៏ចង់យកតែឥឡូវហ្នឹងមានក្នុងស្តុកដែរចាសម្រាប់រថយន្ត Fortuner ឥឡូវនេះយើងមានស្តុកតែងភ្លាមបានភ្លាមហ្នឹងបងយកភ្លាមហ្នឹងទៅត្រូវរើលក្ខខណ្ឌហ្នឹងហើយចាចាបងចាអូខេបាទអញ្ចឹងខ្ញុំចង់សួរបន្តិចថាមិត្តភ័ក្តិខ្ញុំចង់ទិញឡានម៉ាកទូតាដែរបាទខ្ញុំចង់ទិញឲ្យវាបន្តិចបន្តិចឲ្យមានទេបាទសម្រាប់រថយន្តបន្តិចគឺខាងបងមានបងមាននៅខាងសាខាបាក់ទូកបងផ្នែករថយន្តមួយទឹកមួយទៀតបើសិនជាគាត់ចង់ដោះដូរសេរីបានថាគាត់លក់រថយន្តចាស់ឡាប់ដូររថយន្តថ្មីក្រុមហ៊ុនក៏មានទទួលទិញចូលវិញដែរបងអូខ្ញុំចង់សួរទិសចរហ្នឹងហើយចាបងអញ្ចឹងឥឡូវនេះសូមបងជួយជំនួយឯកសារកុំប្រាណាបងទិញរថយន្ត Toyota រង្វាន់ជាច្រើនរងចាំអ្នកគ្រឿងអលង្ការពេជ្រតម្លៃរហូតដល់10000ដុល្លារដំណើរកំសាន្តទៅប្រទេសជប៉ុននិង iPhone 14 Pro Max ទៀតផង